จิตที่ปุ่งเตลาโจช่วยคายมราสดารอบปีกำเวทมีบาดอมខ្ញុំដូចជាប្រហែសដែរយកមកតាំងពីដើមនៅពេលដែលគេសួរនាំគឺខ្ញុំឲ្យតែម្ដាមនៅជាប់ជាគេឯម្ដាមនៅក្នុងកាបូបគឺខ្ញុំបានឲ្យគេទេយើងចឹងអ៊ំនៅក្រុមទីប្រហែលដែរអ៊ំនៅក្រុមទី3គេឲ្យធ្វើជាប្រធានក្រុមឯអនុប្រធានក្រុមគឺជាអនុប្រធានស្រុកដំបែនេះមិនអីទេធ្លាប់ស្គាល់គ្នាអាចក្មួយមានជាការនៅក្រុមណាដែរនឹងបាទអ៊ំខ្ញុំក៏ឲ្យធ្វើជាប្រធានក្រុមទី7ឯអនុប្រធានក្រុមគឺជានារីនៅទីនំបនគេធ្លាប់ធ្វើការជាមួយសម្បត្តិមដេពីមុនមកប្រហែលជាយ៉ាប់ហើយទ្រឹស្ដីអហោដោយទឹកតែខ្ញុំស្គាល់កយៅនារីម្នាក់នេះច្បាស់ដែរនាងកំមចាស់ម្នាក់នេះធ្លាប់ខុសសិលធម៌ជាមួយនឹងអនុរដ្ឋមន្ត្រីទីអុលនៅខេត្តកញ្ចេះអញ្ចឹងហើយបានជាគេផ្លាស់គាត់ចេញពីខេត្តកញ្ចេះឲ្យមកតំបន់21នាងកំមចាស់រូបនេះធ្លាប់ជាសិស្សអនុវិទ្យាល័យកម្ពុជាបុត្រនៅភ្នំពេញប៉ុន្តែធ្លាប់បានចូលព្រៃធ្វើការតស៊ូតាំងពីឆ្នាំ1968ជាមួយនឹងបងប្រុសរបស់គេម្នាក់ឈ្មោះថាកឹមដែលជាប្រធានប្រតិកម្មភូមិភាគបូព៌ាបច្ចុប្បន្នអញ្ចឹងហើយបានជាសម្ដីមិនដូចមនុស្សស្រីទេសម្ដីគឺដូចញីទៅវិញបាទអញ្ចឹងក្មួយមេមជាការត្រូវតែប្រយ័ត្នបន្តិចរឿងរៀនវគ្គនយោបាយនេះមុនបញ្ចប់ត្រូវតែធ្វើជីវទោសគ្រប់គ្នាហើយស្រីស្រីរបៀបញីនេះអូកែនិយាយអូកែទីទៀនណាស់អញ្ចឹងហើយបានវាគ្មានប្តីនឹងគេព្រោះប្រុសគ្មាននរណាហ៊ានចិត្តគេទេកាលពីមុនក្មួយមានវិជ្ជាការធ្លាប់ប្រកែកមិនព្រមរៀបការជាមួយនឹងក្រមុំចាស់ម្នាក់នោះនេះត្រូវហើយក្រុមស្រីស្រីរបស់អង្គការនេះបើតែបានប្តីវាហៅប្តីសុទ្ធតែសមមិត្តគ្មានទេបងគ្មានទេអូននោះនេះហើយជាស្រីសម័យថ្មីរបស់អង្គការណាលេបថ្នាំហើយសម្រាប់បានគ្រប់គ្រាន អញ្ចឹងសមមិត្តតិចទៀតពេលចិត្តអស់សរោមចាំពេលមកមើលភាសាទៀតណាតាំងលីយើងពិនិត្យនឹងឲ្យថ្នាំគ្រប់គ្នាអស់ហើយនៅក្នុងអាគារនេះថ្ងៃត្រង់ល្មមយើងទៅសម្អាតខ្លួនឲ្យទៅហូបបាយហីកំពុងតែក្លៀនល្មមតោះសម្រាប់មើលរីដាំងលេងជិះខ្លាំងខ្ញុំមានរឿងសួរបន្តិចតែមន្តរីពេទ្យខាងនេះអញ្ជើញទៅមុនចុះអញ្ចឹងមន្តរីទៅមុនសិនទៅខ្ញុំមានការនិយាយជាមួយគាត់បន្តិចហើយកុំតាត់អាហូបបាយចាំហូបជុំគ្នាណាមិនអីទេតាំងលីចាំខ្ញុំចាំហូបបាយជុំគ្នាយ៉ាងម៉េចសមមិត្តមានបញ្ហាអីឆាប់និយាយមកសមមិត្តនារីទាំងលីនិយាយជាមួយខ្ញុំតិចៗណាកុំអោយគេឮខ្ញុំចង់សួរសមមិត្តនារីថាតើសមមិត្តនារីពេលអំបញ្ញមិញនេះគេមកពីណាហើយឈ្មោះអីអីក៏ស្អាតម្លេះខ្ញុំខំតាមមើលតាំងពីចុងគេខាងនោះរហូតដល់ក្បាលគេខ្ញុំនេះហើយចាស់សមមិត្តសួរពីមិត្តនារីម្នាក់ហ្នឹងធ្វើអីដែរទៅខ្ញុំសួរព្រោះតែខ្ញុំស្រឡាញ់ខ
ខ្ញុំចង់ស្នើសុំរៀបការជាមួយនឹងមិត្តរៀមអ្នកនោះចាំខ្ញុំធ្វើលិខិតស្នើសុំទៅមេបញ្ជាការរបស់ខ្ញុំតានាងនោះឈ្មោះអីដែរនាងឈ្មោះមរនីហើយចុះមេបញ្ជាការរបស់សមមិត្តឈ្មោះអីដែរគឺរកឈ្មោះក៏បរោះដែរស័កសមនឹងរូបរាងពិតជាស្អាតណាស់អូមេបញ្ជាការរបស់ខ្ញុំឈ្មោះសម្រេចគាត់ជាមេបញ្ជាការអង្គភាពតពិសេសណាមែនអូពិតជាបែនបែនតាមិនបានទៅមើលរីសាច់ចង់បង្អាប់ខ្ញុំមែនទេឬក៏យ៉ាងម៉េចខ្ញុំនៅកំឡោះដៃជើងក៏មិនពិការគាត់អាខ្លួនចាញ់បងនោះឯងខ្ញុំអត់មានបានបង្អាប់ឬក៏សើចសមមិត្តទេប៉ុន្តែសមមិត្តមានបាននឹងអត់ថាមេបញ្ជាការសម្រេចមានប្រពន្ធនៅនៅបាទគាត់មានប្រពន្ធហើយតែខ្ញុំមិនដែលបានឃើញមុខប្រពន្ធគាត់ទេហើយខ្ញុំក៏មិនដែលបានទៅសម្រាកនៅមន្ទីរពេទ្យត្រុកឧឆ្មាដែរព្រោះប្រពន្ធរបស់គាត់ជាពេទ្យនៅស្រុកឧឆ្មាហើយខ្ញុំក៏មិនដែលបានទៅរស់នៅទីបញ្ជាការឯភូមិកោះថ្មនោះដែរព្រោះខ្ញុំនៅវិរៈសនាទូចស្មាជើងឈរជើងនៅឃុំដានេះឯងម៉ារនីម៉ារនីអីក៏សំណាងម្លេះមានប្រុសស្រឡាញ់ច្រើនអញ្ចឹងឥឡូវចេះទៅចុះសមមិត្តមិនក៏មិនមកស្នើសុំខ្ញុំធ្វើពុនមិញហ្មងទៅអូសមមិត្តរីនិយាយចឹងខ្ញុំអត់យល់ទេនេះស្នើសុំមេបញ្ជាការសម្រាប់ឲ្យទៅតដឹងប្រពន្ធសមមិត្តមេបញ្ជាការសម្រាប់ឲ្យទៅសមមិត្តតែម្ដងទៅដូចជាតាជូកទៅសុំប្រពន្ធពីព្រះវេស្សន្តរហើយសមមិត្តនេះផ្នែកមានបញ្ហាទៅដឹងទៅបានជាមើលឃើញមិត្តនារីមិញថានៅកមុំចឹងបានតែក្តីថាសមមិត្តមរនីមានប្តីហើយចុះប្តីរបស់គាត់ជាដល់ណាសមមិត្តនារីមរនីមិនត្រឹមតែមានប្តីទេថែមទាំងមានកូនហើយឥឡូវនេះកំពុងតែបបោះចាញ់កូនក្នុងតែមួយទៀតផងហើយប្តីរបស់សមមិត្តនារីមិញនេះគឺជាមេបញ្ជាការសម្រេចនឹងឯងអូស្លាប់ហើយតាំងលីនេះជាប្រពន្ធមេជីការរបស់ខ្ញុំណាអូងាប់ហើយតាំងលីអើយកុំលីយាយតាណាទៀតអសោះណាខ្ញុំសុំបងអេភ្នែកយុទ្ធជនកងតបពិសេសអាចមើលច្រឡំថានារីមានប្តីមានកូនហើយថានៅកុំុំតកាត់ណោះយុទ្ធមិត្តនិយាយថាមេបញ្ជាការប្រកែកជាមួយនឹងអង្គការក៏មិនរងរៀបការជាមួយមិត្តរីសែងទេក៏ព្រោះប្រពន្ធរបស់គាត់ស្អាតចឹងតាតាំងលីកុំនិយាយសោះណាអើយខ្ញុំទៅឲ្យសមមិត្តសូមរីកាជួសមមិត្តកម្លាំងខ្មៅអង្គបរបស់យើងចាប់បានចំនួន70នាក់ហើយ10នាក់ទៀតបានរត់គេចខ្លួនពេលនេះកម្លាំងយើងខ្ញុំកំពុងតាមចាប់ក្រោយអង្គការយើងបានស្រាវជ្រាវតាមប្រវត្តិរូបដែលសរសេរថ្មីថាអង្គភាពមេបញ្ជាការសម្រេចមានខ្មាំងបង្កប់ស៊ីរូងផ្ទៃក្នុងជាច្រើនអ្នកតែពេលនេះអង្គការភ្នែកម្នាស់អង្គការមហាលោតផ្លោះមហាអស្ចារ្យបានស្រាវជ្រាវរកឃើញថាពួកខ្មាំងបង្កប់ដែលមានចេតនាបត់ជាមួយនឹងអង្គការយើង
โดยเช่นยื่งโรคเคยมุ้ยกับจัดมุ้ยโรคเคยดับกับจัดดับโรคเคยมาร้อยกับจัดมาร้อยไอ้เหล่านี้ตาเมียนหน้ามันเนี้ยพร้อมสารเพียบนึกมังหันเพียบสมอตรองจูนจมพัวองกาได้เต้ท่าตาร้องจมน้องพวกขบอดองกาตาเมียนชั่วเมย์บัญชีกาสมรักตายอดไอ้ฉับสาวหนึ่งเยอะเพียงพี่มัดดังเตะสมัครมัดฮึโอ้ยฉับจับเบี้ยจะถวายหายสู้จมลายเพียงบ้าเหมือนจองอ้อยยืงพูดตรอนักกรรมเตะผู้ไอ้เติร์ดแต่ซาดเพียบปีชั่วมนุษย์ได้ขบองกาบ้ามันหนึ่งชนะเตะยืงหนึ่งยกผู้ไอ้เติร์ดดอกกระจกสู้จมลายกองกองกรามปุ่นลือเปรียจันปิงโบรมัยสมอสมันแพกใดโบจีดามใบจีดสังสนาเล่นบองกายจันชีวันประปรองครูซาไม่ราสดารอบปีกรรมเวทมีกรรมที่วอด